បាទសួស្តីពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ Channel ម៉ូតូ Cross RA ហើយថ្ងៃនេះគឺខ្ញុំមានវីដេអូមួយសម្រាប់ចែកជូនអ្នកនរគ្នាគឺដោយសារតែខ្ញុំទៅបានមួយញ៉ុងថ្មីដែលបាន sponsor មកពីបង LP ម៉ូតូផាតខ្ញុំគិតថាខ្ញុំសង្កេតមើលប្រហែលជា2ថ្ងៃ3ថ្ងៃហ្នឹងគឺខ្ញុំប្រើមួយញ៉ុងហ្នឹងគឺល្អអ្នកនរគ្នាបាទហើយខ្ញុំក៏ recommend ឲ្យអ្នកនរដាក់ដែរអញ្ចឹងកុំឲ្យខាតពេលវេលាយូរគឺអ្នកនរគ្នាចាំតែទស្សនារបស់បាទអ្នកនរគ្នាគឺនេះគឺជាប្រភេទម្ញងម្ញងបោះថៃច្បាក់ពណ៌មាសម្ញងមាសលេខ14 45 T 14 T 45 T ហើយអ្នកនរគ្នាគឺម្ញងគឺធំមែនទែនម្ញងម៉ាអូសាគីនេះបោះ original គឺវាមាន sticker នេះហើយអ្នកនរគ្នាអាចកំងបានបាទនេះកំងតាមលេខទូរស័ព្ទនេះទៅនេះបោះបង LP ម៉ូតូផាតដែលគាត់ sponsor ឲ្យខ្ញុំហើយខ្ញុំប្រាប់តម្លៃអ្នកនរគ្នាគឺតម្លៃរបស់វាគឺ35ដុល្លារច្បាក់មាសម្ញងមាសបាទហើយម្ញងនេះគឺវារៀងទូចអីទេអត់សូវធំប្រហែលទេហើយវាមានខ្លាញ់ស្រាប់អ្នកនរគ្នាគឺខ្លាញ់វាស្រីនហ្មងគឺល្អមែនទែននេះអ្នកនរគ្នាមើលទៅបាទហើយគឺវាមានប្រឡោះមានអីហើយខ្ញុំធានាដាក់ទៅគឺតែខ្ញុំថាចំណាប់គឺចំណាប់ហើយគឺខ្ញុំសម្រាប់ខ្ញុំគឺខ្ញុំថាល្មមសម្រាប់ម្ញងលេខ1445សន្ទុះប្រហែលជាលើសពីធម្មតា30%ទៅ40%កម្លាំងសន្ទុះរបស់វាហើយលបឿននិយាយពីកុងទ័រគឺកប់លេខហ្មងអ្នកនរគ្នាបាទគឺវាសន្ទុះខ្លាំងហើយចាំមើលគឺខ្ញុំនឹងសាកឲ្យអ្នកនរគ្នាមើលថាកម្លាំងវាប៉ុណ្ណាកម្លាំងប្រហែលជាលើសធម្មតា30%អ្នកនរគ្នាបាទយើងអាចរត់បានដល់138យើងដាក់ម្ញងនឹងទៅអាចដាក់ដល់រត់បានដល់138អ្នកនរគ្នាបាទគាត់ថាហើយគឺគាត់ថាខ្ញុំអត់សូវដឹងទេហ្មងទេគាត់ថាខ្ញុំដាក់ទៅគឺអញ្ចឹងមែនម្ញងហ្នឹងលេខ1445ហើយបើអ្នកនរគ្នាគិតថាវារៀងងាងម៉ាស៊ីនគឺដល់អ្នកនរគ្នាអត់សូវស្រឡាញ់ល្បឿនរបស់វាអាចដាក់ត្រឹមលេខ1545បានគឺបានដែរហើយអ្នកនរគ្នាអាចរកខ្លួនឯងព្រោះអានេះមកឈុតគេឈុតគេហ្នឹងគឺសម្រាប់ M slash R15 ហើយនិង Exciter ព្រោះដោយសារម៉ូតូប្រហែលហ្នឹងក៏វាដូចគ្នាហើយអ្វីគ្រប់យ៉ាងគឺអ្នកនរគ្នាអាចកំងបានពីបង LP ម៉ូតូផាតបាទហើយអ្នកនរគ្នាកុំភ្លេចប្រាប់តែឈ្មោះខ្ញុំទៅគឺម៉ូតូ Cross RA អីចឹងទៅគាត់អាចជាចេញទៅលុយថ្លៃឡានថ្លៃអីអញ្ចឹងអ្នកនរគ្នាគឺមួយយ៉ាងដែរហើយខ្ញុំដាក់សាកហើយគឺលបឿនរបស់វាវ៉ាឡានអ្នកនរគ្នាមិនចាំកែម៉ាស៊ីនកែអីអស់ច្រើនទេវ៉ាឡានគឺប៉ាត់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 តែម្ដងគឺខ្ញុំគិតថាលបឿនប៉ុណ្ណេះគឺល្មមគឺខ្ញុំស្រឡាញ់ហ្មងលបឿនប៉ុណ្ណឹងហើយម្ញងកម្លាំងសន្ទុះប៉ុណ្ណឹងគឺខ្ញុំគិតថាល្មមខ្ញុំមិនបាច់ចាំដល់ដាក់លេខ1545ឬក៏1547អីទេគឺ1445គឺល្មមហើយវាលើសរបស់វា3លេខម្ញងស៊ីនគឺលេខ1442អានេះ1445អញ្ចឹងវាលើស3លេខហើយគឺអ្នកនរគ្នាមើលទៅបាទហើយចង់កំងតាក់តងនេះទេទៅលេខនេះទៅឬក៏ page LP ម៉ូតូផាតហើយគាត់តែប្រាប់តែឈ្មោះខ្ញុំទៅគាត់អាចជាចេញលុយថ្លៃឡានអីគឺម្យ៉ាងដែរអ្នកនរគ្នាបើយើងចេញលុយថ្លៃឡានដូចខ្ញុំនេះឡានគាត់យក10000ព្រោះដោយសារតែគាត់ឲ្យខ្ញុំហើយគាត់ sponsor ឲ្យខ្ញុំអញ្ចឹងបើចាំឲ្យគាត់ចេញលុយថ្លៃឡានទេខ្ញុំចេញខ្លួនឯងហើយគេយក10000អញ្ចឹងគឺរៀងគូសំដែរហ្នឹងបើយើងនិយាយទៅក៏បានតិចតួចតិចតួចហ្នឹងអ្នកនរគ្នាបាទហើយចាំមើលខ្ញុំនឹងសាកកម្លាំងឲ្យវាកម្លាំងរបស់ម្ញងអ្នកនរគ្នាបានមើលគឺដាក់ទៅគឺអែមមែនតែនបាទហើយខ្ញុំគិតថាស្អាតអ្នកនរគ្នាមើលទៅនេះធំមែនតែនធំអ្នកនរគ្នាមើលទៅស្អាតមែនតែនពណ៌មាសអែមហើយអ្នកនរគ្នាដល់ពេលដាក់រឹតដូចខ្ញុំចេះមកចង់ឲ្យម៉ូតូនឹងសន្ទុះខ្លាំងអីអ្នកនរគ្នារឹតឲ្យដល់មកមុខមកព្រោះខ្ញុំកាត់ចោលទៅជា3កាំ4កាំហើយខ្ញុំប្រខិតវាមកខាងមុខអញ្ចឹងគឺវាល្អហើយវាហោះល្អមែនតែនហើយបាទហើយអ្នកនរគ្នាមិនមែនថាម្ញងអីទេស្អីក៏មានដែរហើយខ្ញុំតែហើយខ្ញុំប្រាប់អ្នកនរគ្នាតែខ្ញុំថាល្អគឺល្អហើយព្រោះដោយសារខ្ញុំមានបទពិសោធន៍សម្រាប់ជិះអញ្ចឹងគឺខ្ញុំជិះទៅគឺខ្ញុំដឹងហើយខ្ញុំធានាលបឿនមែនទេអ្នកនរគ្នាបាទធានាហ្មងដាក់ទៅព្រោះយើងមិនចាំកែអីច្រើនអស់លុយច្រើនទេអស់ត្រឹមតែ35ដុល្លារគឺម៉ូតូយើងអែមហើយលបឿនប៉ុណ្ណាយើងគិតថាយើងរត់តាមផ្លូវយើងធម្មតាគឺបានក្នុងប្រទេសកម្ពុជាយើងគឺល្មមហើយបាទគឺមិនចាំលបឿនដល់160 160អីជាងកែម៉ាស៊ីនកែអីទេគឺប៉ុណ្ណឹងគឺល្មម។ ហើយធ្វើម៉េចឲ្យអ្នកទាំងអស់គ្នារត់អស់ត្រឹមតែ138បានហ្នឹងគឺល្មមហើយព្រោះដោយសារផ្លូវស្រុកយើងអ្នកទាំងអស់គ្នាដឹងហើយបាទគឺកលិចកលុកច្រើនមែនទែនហើយសន្ទុះប៉ុណ្ណេះដល់ពេលយើងវ៉ាឡានគឺល្អមែនទែនហើយអញ្ចឹងចាំមើលខ្ញុំសាកកម្លាំងឲ្យអ្នកទាំងអស់គ្នាមើលបាទគឺនិយាយទៅដាក់ទៅគឺល្អមែនទែនអ្នកទាំងអស់គ្នាបាទ បាទដូចអ្នកទាំងអស់គ្នាឃើញមិញហើយគឺខ្ញុំមិនមែនជាអ្នកសុខរបស់ទេប៉ុន្តែតាមកម្លាំងម៉ូតូគឺវាខ្លាំងណាស់ម្ដងគឺវាខ្លាំងអញ្ចឹងបាទខ្ញុំហ៊ាននិយាយថាខ្លាំងជាងម៉ូតូយើងធម្មតា30%ទៅ40%អញ្ចឹងដូចអ្នកទាំងអស់គ្នាឃើញហើយគាត់នៅប្រឡែងអង្គយ៉ាទៅគឺហោះតែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាណាចង់ដឹងហើយថាខ្ញុំនិយាយហ្នឹងមែនក៏អត់អីអ្នកទាំងអស់គ្នាអាចសាកបានហើយតែមួយឈុតគឺត្រឹមតែ35ដុល្លារទេធ្វើឲ្យម៉ូតូយើងខ្លាំងហើយនិយាយពីខ្សាច់កុងទ័រវិញរត់បាន138អ្នកនរគ្នាបាទគឺវាមិនជាអន់ឯណាណាទេគឺវារត់បាន138យើងរត់លើផ្លូវមិនមែនមូលកុងទ័រណាហើយអញ្ចឹងវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទហើយកុំភ្លេចតាក់ទងទៅគាត់ទៅចង់បានហើយកុំភ្លេចប្រាប់តែឈ្មោះខ្ញុំយើងអាចជារួចថ្លៃឡានបាទអរគុណច្រើនមែនទែនសម្រាប់ការទស្សនាវីដេអូមួយនេះហើយបើមានកំហុសខុសឆ្គងសូមពុកម៉ែបងប្អូនអធ្យាស្រ័យផងហើយអ្នកមកថ្មីកុំភ្លេចជួយចុច Subscribe ហើយដាក់រូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងអរគុណ bye bye ចាំជួប។